Assalamu alaikum wa rahmatullahi wa barakatuh ទស្សនិកជនជាទីមេត្រីបានមកជួបជាមួយនឹងខ្ញុំហាសនាជាថ្មីនៅក្នុងកម្មវិធី Muslima នៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងនឹងលើកយកពីប្រធានបទមួយទៀតដែលនិយាយអំពីឧត្តមភាពនៃការគ្រប់ Hijab របស់ស្ត្រី Muslim ចង់ដឹងថាប្រធានបទនៅក្នុងថ្ងៃនេះមានខ្លឹមសារបែបណានោះសូមតាមដានទស្សនាដូចតទៅ Amazon ទឹកផ្លែឈើពិតពីធម្មជាតិឆ្ងាញ់គ្រប់ដំណក់ស្រស់ស្រាយគ្រប់ពេលវេលាទំនាក់ទំនងជាឧត្តមនារី0975573131បងប្អូនស្ត្រីមូស្លីមមួយចំនួននៅពេលដែលពួកគេពេញវ័យពួកគេប្រហែលជាមិនបានដឹងទេថាហេតុអ្វីបានជាពួកគេត្រូវមានកាតព្វកិច្ចនៅក្នុងការគ្រប់ Hijab និងមិនបានស្វែងយល់ឲ្យបានច្រើនពីឧត្តមភាពរបស់ Hijab ដែលពួកគេកំពុងតែប្រតិបត្តិស្ត្រីមូស្លីមមួយចំនួនមិនបានស្គាល់ពីឧត្តមភាពរបស់ Hijab ហើយតែងតែច្រណែនទៅនឹងស្ត្រីដែលគ្មានជំនឿថាហេតុអ្វីបានជាពួកគេត្រូវគ្រប់ Hijab និងមិនអាចបង្ហាញរាងកាយដ៏ស្រស់ស្អាតរបស់ពួកគេបងប្អូនស្ត្រីជាទីស្រឡាញ់ជាករីរបស់យើងបានមានប្រសាសន៍នៅក្នុងហាទេមួយថាគ្រប់សាសនាទាំងអស់គឺមានលក្ខណៈខុសៗគ្នាចំណែកឯភាពខុសគ្នានៃអ្នកមូស្លីមគឺភាពសុភាពរាបសារហាទេនេះរៀបការដោយអ៊ីប៊្នុម៉ាជាដូច្នេះតាមរយៈហាទេនេះបានបង្ហាញថាលក្ខណៈនិងភាពខុសគ្នារបស់អ្នកមូស្លីមគឺភាពសុភាពរាបសារនេះឯងដែលវាគឺជាផ្នែកមួយនៃការគ្រប់ Hijab របស់ស្ត្រីមូស្លីមហើយយើងគួរតែដឹងឲ្យបានច្រើនបន្ថែមទៀតពីឧត្តមភាពនៃការពាក់ Hijab របស់ស្ត្រីមូស្លីមHijab ត្រូវបានគេស្គាល់យ៉ាងច្បាស់ថាជាភាពថ្លៃថ្នូររបស់ស្ត្រីមូស្លីម។អល់ឡោះជាម្ចាស់ស្រឡាញ់ស្ត្រីមូស្លីមណាដែលស្លៀកពាក់និងការពារខ្លួនគេដោយ Hijab របស់ពួកគេ។ព្យាករេម៉ូហាម៉ាត់បានមានប្រសាសន៍បន្ថែមថាអល់ឡោះមានភាពសុភាពរាបសារនិងគ្រប់ដណ្ដប់គាត់ស្រឡាញ់ភាពថ្លៃថ្នូរនិងឯកជនភាព។ហាឌីនីរីកាដាអាប៊ូដាវូដអាណាសាអ៊ីអាល់បាហាគីនិងអះម៉ាត់ដូច្នេះដោយសារតែភាពថ្លៃថ្នូរគឺជាគុណសម្បត្តិមួយដែលត្រូវបានអល់ឡោះស្រឡាញ់ហេតុនេះបងប្អូនស្ត្រីមូស្លីមត្រូវតែដឹងនិងទទួលយកដោយភាពសុភាពរាបសារព្រោះពួកគេមិនដូចជាស្ត្រីផ្សេងទៀតដែលបង្ហាញខ្លួនទៅកាន់ពិភពលោកនោះទេស្ត្រីដែលមានភាពអៀនខ្មាសនិងរក្សាភាពថ្លៃថ្នូរដោយ Hijab របស់ពួកគេនឹងត្រូវបានអល់ឡោះការពារដល់ពួកគេដោយដែលព្យាករេម៉ូហាម៉ាត់បានមានប្រសាសន៍ថាស្ត្រីណាដែលដោះសម្លៀកបំពាក់របស់នាងនៅផ្ទះផ្សេងក្រៅពីផ្ទះប្តីរបស់នាងគឺនាងបានបំបីការការពារខ្លួនពីអល់ឡោះជាម្ចាស់ចំពោះនាងហាឌីនីរីកាដាអាប៊ូដាវូដនិងអាទីរមីស៊ីហេតុនេះយើងឃើញថា Hijab របស់ស្ត្រីមូស្លីមគឺពិតជាផ្នែកមួយនៃភាពថ្លៃថ្នូរភាពថ្លៃថ្នូរជាគូជាមួយនឹង Iman របស់ស្ត្រីមូស្លីមដែលមានជំនឿនេះហើយគឺជាមូលហេតុដែលព្យាករេបានមានប្រសាសន៍បន្ថែមទៀតថាភាពថ្លៃថ្នូរគឺជាផ្នែកមួយនៃ Iman ហើយ Iman គឺនៅក្នុងឋានសួគ៌ហេតុនេះរីកាដាអាទីរមីស៊ីរ៉ាសូលឡោះបានបន្ថែមទៀតថាភាពសុភាពរាបសារនិងអ៊ីម៉ានជាគូនឹងគ្នានៅពេលដែលភាពសុភាពរាបសារទៅឆ្ងាយនោះអ៊ីម៉ានក៏នឹងទៅឆ្ងាយដូចគ្នាហាទេសដោយអាល់បៃហាគីនិងអ្នកផ្សេងទៀតពិតណាស់នៅចំណុចនៃខ្លឹមសារនៃហាទេសខាងលើអាចជាស្ថានភាពដែលស្ត្រីមូស្លីមនឹងថ្លឹងថ្លែងខ្លួនឯងចំពោះអ៊ីម៉ាននិងជំនឿរបស់ពួកគេទៅចំពោះអល់ឡោះជាម្ចាស់តាមរយៈការប្រតិបត្តិ Hijab នៅពេលដែលស្ត្រីមូស្លីមម្នាក់ប្រាថ្នាចង់ឲ្យខ្លួនគេកាន់តែគោរពទៅចំពោះអល់ឡោះជាម្ចាស់គេតែងតែពិនិត្យបន្ថែមទៅលើការស្លៀកពាក់របស់ពួកគេថាតើការស្លៀកពាក់របស់ពួកគេសមស្របទៅនឹងអ្វីដែលអល់ឡោះជាម្ចាស់បានបង្គាប់ដល់ពួកគេដែរទេចំនួនឯការតាមដានម៉ូដសម្លៀកបំពាក់ថ្មីថ្មីដែលប្រះចាកពីអ្វីដែលទ្រង់បានបង្គាប់មកជាសម្រាប់ស្ត្រីមូស្លីមស្ត្រីមូស្លីមដែលឆ្លាតវៃពួកគេនឹងជ្រើសរើសការដឹកនាំខ្លួនឯងទៅរកអ្វីដែលជាភាពត្រឹមត្រូវខុសពីស្ត្រីដែលគ្មានជំនឿនិងតែងតែលាតត្រដាងខ្លួនរបស់ពួកគេដោយការបង្ហាញភាពអស្ចារ្យនៃខ្លួនឯងទៅចំពោះអ្នកដទៃដោយដែលអល់ឡោះជាម្ចាស់បានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាហើយចូលពួកនាងរក្សាខ្លួននៅក្នុងផ្ទះរបស់អ្នកហើយពួកនាងក៏បង្ហាញភាពឆើតឆាយដោយភាពឆើតឆាយនៃសម័យកាលងងខ្លៅគឺនៅសម័យមុនអ៊ីស្លាមឯសោះសូរ៉ាអល់អះហ្សាបអាយ៉ាទី33បងប្អូនស្ត្រីមូស្លីមជាទីស្រឡាញ់រ៉ាសូលឡោះបានមានប្រសាសន៍បន្ថែមថាល្អបំផុតរបស់ស្ត្រីគឺសេចក្តីស្រឡាញ់ការមានកូនការលួងលោមការយកព្រមប្រសិនបើពួកគេកោតខ្លាចអល់ឡោះហ
ហើយអក្រក់បំផុតរបស់ស្ត្រីនោះគឺអ្នកដែលលាតត្រដាងខ្លួននិងបង្ហាញខ្លួនរបស់ពួកគេហើយពួកគេរឹងរូសពួកគេគឺជាពួកដែលពុតត្បុតជាអ្នកដែលចូលនៅក្នុងឋានសួគ៌ដោយជាក្អែកក្រហមហាឌីសដោយអាល់បាហាគីការប្រៀបធៀបរបស់ស្ត្រីមូស្លីមទៅនឹងក្អែកចម្ពោះក្រហមគឺព្រោះតែក្អែកប្រភេទនេះជាប្រភេទសត្វដែលកម្រដូច្នេះការប្រៀបធៀបនេះគឺបង្ហាញថាស្ត្រីដែលចូលចិត្តបង្ហាញខ្លួនពួកគេនឹងចូលឋានសួគ៌ដោយជាប្រភេទសត្វកម្រយ៉ាងដូច្នេះហេតុនេះក្នុងនាមជាស្ត្រីមូស្លីមដ៏ពិតប្រាកដនិងជាស្ត្រីដែលមានជំនឿទៅចំពោះអល់ឡោះជាម្ចាស់យើងត្រូវតែដើរតាមអ្វីដែលអល់ឡោះបានបង្ហាញហើយគ្មានអ្វីដែលយើងត្រូវអៀនខ្មាស់ចំពោះភាពខុសប្លែកគ្នារបស់យើងនៅក្នុងការស្លៀកពាក់គ្រប់ហ៊ីជាបទៅតាមការបង្គាប់បញ្ជារបស់អល់ឡោះជាម្ចាស់និងមិនត្រូវប្រៀបធៀបខ្លួនឯងទៅនឹងស្ត្រីដទៃទៀតនោះទេភាពស្រស់ស្អាតពិតរបស់ស្ត្រីមូស្លីមនោះគឺហ៊ីជាបភាពថ្លៃថ្នូរភាពសុភាពរាបសារការការពារខ្លួនចំពោះស្ត្រីអ៊ីម៉ាននិងជំនឿរបស់នាងហើយភាពរីករាយពិតប្រាកដរបស់អ្នកមិនមែននៅក្នុងលោកីយ៍នេះទេតែជាឋានសួគ៌ដែលអ្នកប្រាថ្នាចង់បានដូច្នេះទោះបីជាស្ថិតនៅក្នុងកលវិស័យណាអ្នកត្រូវតែដាស់តឿនរំលឹកដល់ខ្លួនឯងសេចក្តីនិងបងប្អូនស្ត្រីរបស់អ្នកឲ្យប្រតិបត្តិឲ្យបានខ្ជាប់ខ្ជួនដើម្បីបញ្ជាខ្លួនអ្នកពីវិធានការផ្សេងៗ Inshallah សូមអរគុណចំពោះការតាមដានទស្សនកិច្ចផ្សាយរបស់ទូរទស្សន៍មូស្លីមកម្ពុជាសូមកុំភ្លេចចុច Like និង Share គេហទំព័រនេះទាំងអស់គ្នាអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតូ Pay Ali Brown 5 in 1រួមផ្សំដោយតុងកាត់អាលីនិងយិនសិនបំបត្តិភាពនួយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី